បងនៅស្រឡាញ់អូនមកអត់ត្រូវតាណាខ្លួនឯងមានថ្មីបងអាចនៅពីក្រោយខ្លួនឯងមានចិត្តអត់អត់ចាំអត់ទៅណាទៅណាលើចិត្តលើចិត្តមកខ្លួនបងមកអត់ទេបងខ្ញុំនិយាយមកគេនៅពីមុខបងនៅពីក្រោយអត់អត់អត់បងសុខស្លាប់ក្រោមជើងអូនអូនបងសិនមកអូនបាញ់មកបងយ៉ាងនេះគេល្អជាងនេះ1000ដង10000ដងប៉ុន្តែយើងគឺជា firstតែគេថាប៉ាសប៉ាសានណាតែលីស៊ីហ្វោហ្នឹងអត់តាមអត់អូណានេះចូលលក្ខណៈអីលីហ្វោហើយពីហ្វោហើយនេះហ៎បែរនេះបែរនេះចូល start ហើយមិនខ្ជួយទេទោះបីមិនកដោចាំសាក់មើលមិនប្រាប់ present ឡើយហ៎មិនអូឡើង present សម្រាប់យើងមើលឡើង present នឹងនិយាយខ្លាំងមើលតែនិយាយនេះដូចតែអីបែបនេះដូចតែអីនិយាយតែនិយាយខ្ញុំមកគូសួរហ្នឹងឲ្យធ្វើទៀតហើយគូសួរតាមណាគេញ័រគូសួរថាម៉េចតាបងណាអូហូលីបងអីហើយអូចន្ទីគាត់សួរម៉េចសួរដល់តែខ្ញុំថាគូសួរចឹងព្រោះវិញចន្ទីប្រាប់ថាម៉េចទៅថាបានខ្ញុំគិតគិតដល់អាហ្នឹងអត់ចេះទេគាត់សួរថាខ្លៃ error មែនແລະໄປເຮຍແມ່ນຫຍັງເຮຍຕ້ອງຕາຍຢ່າງຍ້ອນຫັ້ນເຈົ້າທຳເຫມືອນແນ່ກະຊື້ອັນຈັ່ງຈັ່ງໄວຍັງໄປຫຍັງອັນໝິດເຖີອັນໝິດເຮຍກໍເຮຍກໍຖ້າແຈກບໍ່ຈັ່ງອ້າບໍ່ຫາຍລະຕະພາລឲ្យແຕ່ມາດອງເດີ້ວ່າຖ້າເຮຍ10ບອງວີມັນຖືກ10ປະຕອດວີແບບໄລຈໍານວນຕາຍັງປັບກໍຄອນປັບຈໍານວນວີຖ້າເຮຍປະມານດອງຖ້າປັບປະມາດເດີ້ໃຫ້ກໍຊ່ວຍມີຖ້າຈອບເບືອດອກວີອັນໝິດຕະໄວງបើយើងវាយលេខដកហ៎វាអរើអត់គាត់សួរទេអញខ្ញុំខ្លាចគាត់សួរអារឿងដកនេះទៀតយើងការពីអរើវាការពីអរើបើវាយដកអរើហ្មងតែយើងវាយបើបាទសរសៃកូដអរើទេសំខាន់គឺមិនចេះអាកូរីសំស្អីគេកូដអត់ដែរហ្មងខ្ញុំគេបរិញ្ញខ្ញុំតែគេថាការពីឲ្យហើយសំខាន់អត់ចង់ចេះទៀតហើយសម្រាប់យើងមិនដែរបានបាត់ខ្ញុំមើលអស់អ្នកតែហើយគួរមិញប្រោកអស្រីឬប្រភេទទី3នេះតើផឹកឆ្នាំសរសៃទៅក៏កូននេះនេះហត់ខ្លួនហត់អីផឹកឆ្នាំសរសៃផឹកមួយប៉ែអឺណាគេប្រែផឹកខ្លះវិញចន្ទីអីចន្ទីប្រែផឹកអីមើលងាយនឹងដាក់ស្រាសខ្លះលីតហ្នឹងសង្ឃឹមថ្ងៃនោះនៅបានស្វឹងដើរផ្លេកណែទៀតសង្ឃឹមថ្ងៃនោះបានស្វឹងមានអ្នកនៅ